ហើយចេះលូតអីលូតអីលូតទេណាចូលទៅពីណាអើយលូតណាណាណាអឺជីជីណាលូតទេជីជើងមែនមើលជីជើងមួយណាអូឡៅក៏ហោមជើងគ្នាអស់គ្នាមើលនេះកន្លុយណាណាមួយជើងហ្នឹងឡៅក៏ហោមនឹងពីរមើលណាអឺក៏ហោមហត់លីជើងណាណាចាប់ហើយជើងហោមអស់ហើយជើងណាណាចូល